ការពិតថ្ងៃទី20ខែមករាគ្រួសារមួយនៅប្រទេសចិនបានធ្វើដំណើរពីទីក្រុងវូហានទៅកាន់ទីក្រុងហ្វាងចិនថ្ងៃបន្ទាប់ពួកគេបានទៅញ៉ាំអាហារនៅភោជនីយដ្ឋានមួយម្នាក់ក្នុងចំណោមពួកគេមានផ្ទុកកូវីដ-19តែមិនទាន់ចេញអាការៈនៅឡើយប៉ុន្តែថ្ងៃក្រោយមកសមាជិកគ្រួសារផ្សេងៗចាប់ផ្ដើមចេញអាការៈហើយប៉ុន្តែថ្ងៃក្រោយមកទៀតគ្រួសារដែលនៅអង្គុយជាប់ទុកនោះក៏ចាប់ផ្ដើមចេញអាការៈដែរហើយគ្រួសារដែលន
ខ្លះបើអង្គុយឆ្ងាយគ្នារហូតជាង 4.25 ម៉ែត្រក៏ដោយប៉ុន្តែអ្នកដែលនៅអង្គុយញ៉ាំតុនេះវិញគឺពុំបានឆ្លងនោះទេតើដឹងទេថាមកពីអ្វីមានម៉ាស៊ីនត្រជាក់មួយនៅទីនេះដែលធ្វើឲ្យមានលំហូរខ្យល់នៅផ្នែកនេះនៃភោជនីយដ្ឋានវាបាននាំយកមេរោគពីមនុស្សម្នាក់នេះតាមខ្យល់ទៅចម្លងដល់ក្រុមគ្រួសារទាំងនេះហើយរឿងនេះបានឆ្លុះបញ្ចាំងពីរឿងខ្លះនៃមេរោគកូវីដ-19ដែលមនុស្សជាច្រើនទើបនឹងបានយល់ដែលនោះគឺជាសមត្ថភាពដែលមេរោគអាចផ្លាស់ទីបានតាមខ្យល់នៅពេលដែលមានទីតាំងសាធារណៈជាច្រើននៅបើកដំណើរការអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយថាតើវាមានសុវត្ថិភាពដែរឬទេបើយើងបែងចែកសកម្មភាពយើងជាពីរប្រភេទខុសគ្នាមានសុវត្ថិភាពនិងគ្រោះថ្នាក់វាមានផ្លូវតែមួយប៉ុណ្ណោះដែលអាចធានាថាអ្នកនឹងមិនអាចឆ្លងឬចម្លងកូវីដ-19បាននោះគឺការនៅផ្ទះផ្ដាច់ខ្លួនហើយមិនតាក់ទងជាមួយពិភពលោកខាងក្រៅតតែសោះប៉ុន្តែដើម្បីរក្សាការប្រុងប្រយ័ត្នបានដល់កម្រិតនេះគ្រប់ពេលពិតជាមិនអាចទៅរួចទេសម្រាប់យើងគ្រប់គ្នាពីព្រោះយើងត្រូវការអាហារនិងរបស់ប្រើប្រាស់ប្រចាំថ្ងៃឬជួនកាលអាចមានការងារចាំបាច់ផ្សេងៗដូច្នេះហើយអ្វីដែលយើងអាចធ្វើបានដើម្បីការពារពីកូវីដ-19គឺមិនមែនការលុបបំបាត់ហានិភ័យទាំងស្រុងនោះទេប៉ុន្តែគឺជាការធ្វើឲ្យវាសឹកក្នុងកម្រិតទាបបំផុតបើយើងប្រៀបផ្នែកនេះជាការធ្វើចតលិសាអចិន្ត្រៃយ៍ហើយប្រៀបផ្នែកនេះជាការជួបផ្ទាល់ជាមួយអ្នកមានផ្ទុកកូវីដ-19វាគឺជាការព្យាយាមធ្វើឲ្យខ្លួនឯងនៅជិតផ្នែកខាងសុខភាពច្រើនបំផុតតាមដែលអាចធ្វើបានដូច្នេះយើងមកស្ដាប់ការបញ្យល់ទាំងអស់គ្នាគ្រប់ពេលដែលយើងដកដង្ហើមជាពិសេសពេលនិយាយនិងជាពិសេសពេលយើងក្អកឬកណ្ដាស់យើងតែងតែបញ្ចេញនូវដំណក់ទឹកតូចៗដែលដុំខ្លះធំធំហើយធ្ងន់វាអាចនឹងធ្លាក់ទៅក្រោមក្នុងទម្រង់ជាទឹកមាត់ឯដុំខ្លះទៀតតូចៗនឹងស្រាលខ្លាំងដូច្នេះវាអាចហោះតាមខ្យល់បានឆ្ងាយជាងហើយដំណក់ទឹកទាំងនេះហើយដែលអាចនឹងមានផ្ទុកមេរោគកូវីដ-19ពេលដំណក់ទឹកនោះហោះទៅហើយបែកខ្ចាយវានឹងដោះលែងមេរោគឲ្យរត់តាមខ្យល់ក្នុងរយៈពេលណាមួយហើយយើងមិនទាន់ដឹងច្បាស់នៅឡើយពីចំនួនមេរោគដែលអាចបង្កឲ្យយើងឈឺបានតែអ្វីដែលយើងដឹងច្បាស់គឺយើងអាចកាត់បន្ថយហានិភ័យនៅពេលដែលយើងប៉ះចំនួនមេរោគកាន់តែតិចហើយវាអាស្រ័យលើចំណុច3យ៉ាងចំណុចដំបូងគឺគម្លាតតើយើងកំពុងស្ថិតនៅគម្លាត 1.5 ម៉ែត្រពីគេទេទី2គឺរយៈពេលតើយើងបានជួបគេក្នុងរយៈពេលខ្លីត្រឹមមួយវិនាទីដែលរត់កាត់ឬវាជាការជួបគ្នានិយាយគ្នារាប់ម៉ោងចុងក្រោយគឺលំហូរខ្យល់តើទីតាំងដែលអ្នកជួបគ្នាមានបរិយាកាសដែលអាចឲ្យខ្យល់វិលចេញចូលបានដែរឬទេឬអ្នកកំពុងនៅក្នុងទីតាំងមួយដែលបិទជិតដែលខ្យល់មិនអាចមានលំហូរទៅវិញទៅមកបានលំហូរខ្យល់នៅបរិយាកាសខាងក្រៅនិងនៅខាងក្នុងគឺពិតជាមានការខុសគ្នាយ៉ាងខ្លាំងដើម្បីបង្ហាញឲ្យកាន់តែច្បាស់ខ្ញុំបានប្រើស្ព្រេដែលភ្លឺនៅពេលងងឹតហើយខ្ញុំបានបាញ់វាសាក់ទៅលើអាវរបស់គាត់ទាំងពេលនៅខាងក្រៅនិងពេលនៅខាងក្នុងពីចម្ងាយ 1.5 ម៉ែត្រដូចគ្នាទោះជាពេលបាញ់គ្មានខ្យល់ក្តីប៉ុន្តែស្ព្រេបាញ់នៅខាងក្រៅមានជាប់ទឹកជាងពេលបាញ់នៅខាងក្នុងលំហូរខ្យល់បានបំបែកដំណក់ស្ព្រេបានយ៉ាងល្អហើយបរិយាកាសខាងក្រៅក៏មានផលប៉ះពាល់ទៅលើមេរោគផងដែរមេរោគនីមួយៗតែងតែមានខែលការពារពីក្រៅខ្លួនវាដែលវាប្រតិកម្មនឹងសារធាតុជាច្រើននៅបរិយាកាសខាងក្រៅដូចជាពន្លឺព្រះអាទិត្យខ្យល់ភ្លៀងសំណើមដែលសារធាតុទាំងនេះបូកបញ្ចូលគ្នាវាអាចរំលាយខែលការពាររបស់មេរោគហើយបំផ្លាញមេរោគបានដូច្នេះហានិភ័យចម្លងកូវីដ-19 នៅបរិយាកាសខាងក្រៅដែលមានលំហូរខ្យល់ល្អគឺមានកម្រិតទាបប៉ុន្តែការប្រាស្រ័យទាក់ទងជាមួយអ្នកដទៃអាចបង្កើនកម្រិតហានិភ័យនោះបានបើអ្នកឈរនិយាយជាមួយមិត្តភ័ក្តិក្នុងគម្លាតជិតគ្នាកម្រិតគ្រោះថ្នាក់នឹងកើនបន្ថែមហើយវានឹងកើនកាន់តែខ្ពស់នៅពេលរយៈពេលកាន់តែយូរតែបើអ្នកនឹងមិត្តភ័ក្តិបានពាក់ម៉ាស់ការពារកម្រិតគ្រោះថ្នាក់នោះនឹងធ្លាក់ចុះវិញការតែងឥវ៉ាន់ពីផ្សារដែលបើកចំហមានកម្រិតគ្រោះថ្នាក់ទាបជាងផ្សារដែលបិទជិតតែអ្នកអាចកាត់បន្ថយកម្រិតគ្រោះថ្នាក់បានដោយការចិញ្ចោដល់ប្រញាប់បំផុតសរុបមកយើងអាចនិយាយបានថាការចេញទៅកន្លែងខាងក្រៅមិនប្រកាសថាគ្រោះថ្នាក់ឬមានសុវត្ថិភាពនោះទេដែលហានិភ័យអាចខ្ពស់ឬទាបអាស្រ័យលើសកម្មភាពផ្ទាល់របស់អ្នកមានន័យថាយើងគ្រប់គ្នាមានទំនួលខុសត្រូវក្នុងការកាត់បន្ថយគ្រោះថ្នាក់សម្រាប់យើងទាំងអស់គ្នាការការពារនិងប្រុងប្រយ័ត្នមិនអាចទប់ស្កាត់ការឆ្លងបានទាំងស្រុងនោះទេប៉ុន្តែវាអាចកាត់បន្ថយករណីគ្រប់គ្រាន់ដើម្បីឲ្យយើងទាំងអស់គ្នាអាចរស់នៅស្រួលជាងមុន។